តកតងទៅនឹងការបញ្ចប់កិច្ចសហប្រតិបត្តិការ CLV នេះដែរអ្នកនយោបាយក៏បានលើកឡើងផងដែរថាគឺជាការឈរទៅលើគោលការណ៍នៃផលប្រយោជន៍ជាតិអាដាមយូសេរីវុឌ្ឍបេសកជនពិសេសសម្ដេចតេជោហ៊ុនសែននិងជាប្រធានក្រុមការងារកសាងសមាជិកគណៈបកនៅមូលដ្ឋានរាជធានីខេត្តក៏បានបញ្ជាក់តាមរយៈកិច្ចសម្ភាសន៍ខ្លីជាមួយ BTV ថាការបញ្ចប់កិច្ចសហប្រតិបត្តិការ CLV គឺឈរទៅលើគោលការណ៍ផលប្រយោជន៍ជាតិដោយមិនថិតក្រោមការគៀបសង្កត់ពីក្រមប្រឆាំងនិងបរទេសនោះទេមួយវិញទៀតការបញ្ចប់កិច្ចសហប្រតិបត្តិការនេះហាក់បីដូចជាការទះកំភ្លៀងយ៉ាងធ្ងន់តបទៅក្រមប្រឆាំងផងដែរបាទទូរទស្សនិកជនសូមស្ដាប់នៅប្រសាសន៍លើកឡើងពីអាដាមយូសេរីវុឌ្ឍបន្ថែមទៀតថ្មីថ្មីនេះពាក់ព័ន្ធនឹងការលើកឡើងរបស់ក្រមប្រឆាំងក៏បានលើកពីបញ្ហាតំបន់អភិវឌ្ឍ CLV នេះ DTA នេះជាមួយនឹងប្រទេសវៀតណាមរាជរដ្ឋាភិបាលតាមរយៈក្រសួងពាណិជ្ជកម្មធ្វើការបកស្រាយពន្យល់ជាបន្តបន្ទាប់ហើយហើយរហូតមកទល់ពេលនេះយើងបានឃើញថារាជរដ្ឋាភិបាលជាពិសេសគឺសម្ដេចនាយកក្នុងឋានៈជាប្រធានព្រឹទ្ធសភាផងក្នុងឋានៈជាប្រធានគណៈបកកណ្ដាលអំណាចផងលោកក៏បានប្រកាសអំពីការលុបចោលនៅកិច្ចសហប្រតិបត្តិការ CLV នេះជាមួយនឹងប្រទេសឡាវនិងប្រទេសវៀតណាមយើងបានមើលឃើញហើយក៏ប៉ុន្តែការបញ្ជាក់យ៉ាងច្បាស់របស់សម្ដេចតេជោនៅលើបញ្ហាលុបកិច្ចសហប្រតិបត្តិការនេះគឺបានបញ្ជាក់យ៉ាងច្បាស់ហើយនៅក្នុងសារលិខិតផ្លូវការរបស់ក្រសួងការបរទេសដែលបានបញ្ជូនទៅប្រទេសឡាវប្រទេសវៀតណាមក៏ដូចជាការប្រកាសរបស់សម្ដេចមហាបវរធិបតីក្នុងឋានៈជានាយករដ្ឋមន្ត្រីផងយើងបានមើលឃើញ Facebook ផ្លូវការហើយរបស់គាត់បានបញ្ជាក់យ៉ាងច្បាស់ហើយមូលហេតុទាំងឡាយនៃការបញ្ចប់នៅគម្រោងនេះខ្ញុំបានមើលឃើញនៅចំណុចមួយថារាជរដ្ឋាភិបាលមិនបានបោះបង់ចោលនៅការបារម្ភរបស់បងប្អូនជនរួមជាតិរបស់យើងនៅលើបញ្ហាទឹកដីនេះបានន័យថារាជរដ្ឋាភិបាលយើងទទួលយកនៅការបារម្ភរបស់បងប្អូនជនរួមជាតិរបស់យើងដែលមានបញ្ហាកង្វល់នៅលើបញ្ហាពលរដ្ឋភាពទឹកដីនេះអញ្ចឹងរាជរដ្ឋាភិបាលជាពិសេសគឺសម្ដេចនាយកដែលជានិច្ចកាលតែងតែគិតគូរការពារនៅពលរដ្ឋភាពទឹកដីការពារនៅគ្រឿងការពារជាតិការពារនៅសេចក្តីសុខសាន្តការពារនៅសុភមង្គលការពារនៅសុខសន្តិភាពដើម្បីសុភមង្គលរបស់ប្រជាជនកម្ពុជានឹងគឺសម្ដេចបានទទួលយកនៅកង្វល់នៅលើបញ្ហានេះរហូតទៅដល់ឯកភាពថាត្រូវតែបញ្ចប់នៅកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសវៀតណាមជាមួយនឹងប្រទេសឡាវក៏ប៉ុន្តែក្នុងនោះខ្ញុំក៏បានមើលឃើញដែរថាបានបញ្ជាក់ឲ្យថាកិច្ចសហប្រតិបត្តិការទ្វីភាគីក្នុងនាមជាប្រទេសជិតខាងគឺនៅតែបន្តក៏ប៉ុន្តែកុំឲ្យបញ្ហាតំបន់អភិវឌ្ឍត្រីកោណនេះវាទៅជាអាវុធដែលបកប្រឆាំងនៅតែកាន់ដាវសំលៀងដាវហ្នឹងគឺថាយកមកវាយប្រហារចាក់ដោតចោតប្រកាន់មកលើរាជរដ្ឋាភិបាលដែលផ្ទុយពីការពិតហើយបើចំណុចកន្លែងនេះខ្ញុំក៏ចង់បញ្ជាក់ជូនថាយើងជួយគិតទាំងអស់គ្នាពិចារណាឲ្យបានម៉ត់ចត់ទាំងអស់គ្នានោះយើងមើលខ្លឹមសារតាំងពីដើម
ទីមកដែលបពប្រឆាំងយុវជនយុវនារីដែលមេបពប្រឆាំងបណ្ដោះគំនិតឲ្យបំផុសនៅលើបញ្ហា CLV នេះឡើងគឺគេនិយាយថារាជរដ្ឋាភិបាលកម្ពុជាគឺជារាជរដ្ឋាភិបាលនៅក្រោមការបង្គាប់បញ្ជារបស់បរទេសនិយាយចំទៅគេថារដ្ឋាភិបាលបច្ចុប្បន្ននេះជារដ្ឋាភិបាលអាយ៉ងរបស់វៀតណាមទៅទៀតដែលយើងបានឃើញទាំងអស់គ្នាយើងនិយាយឲ្យពិតអញ្ចឹងគេបាននិយាយថារដ្ឋាភិបាលខ្មែរមិនអាចលុបកិច្ចសហប្រតិបត្តិការបានទេពីព្រោះវៀតណាមដាក់គំនាបហើយយើងក្របក្រោមបង្គាប់បញ្ជាគេយើងមិនអាចធ្វើការទេបពប្រឆាំងគេលេងអាផ្លូវហ្នឹងអញ្ចឹងគេយកអាចំណុចហ្នឹងគេថាដាវមួយពាក់ព័ន្ធនឹងបញ្ហា CLV ហ្នឹងគឺទៅយកមកតាមលងកាត់ច្រាំគណៈបព្វជិជនកាត់ច្រាំសម្ដេចតេជោកាត់ច្រាំសម្ដេចធិបតីគឺថានៅលើបញ្ហាហ្នឹងវិញម្ដងដើម្បីគេឲ្យប្រជាជនកម្ពុជាដែលជាអ្នកស្រឡាញ់ជាតិស្រឡាញ់ទឹកដីហ្នឹងគឺមើលឃើញភ័ន្តច្រឡំចំពោះរាជរដ្ឋាភិបាលនៅលើបញ្ហាហ្នឹងប៉ុន្តែនៅពេលដែលសម្ដេចដែលគាត់មានបទពិសោធន៍ខាងនយោបាយច្បាស់លាស់គឺគាត់តែងតែសម្រេចចិត្តនៅគ្រប់កលៈទេសៈខាងនយោបាយគឺលោកតែងតែសម្រេចចិត្តយ៉ាងឆាប់រហ័សហើយត្រឹមត្រូវឈរលើផលប្រយោជន៍ជាតិគឺគាត់សម្រេចចិត្តដល់គួរឲ្យភ្ញាក់ផ្អើលគឺបញ្ចប់នៅគម្រោងគេហៅថាអភិវឌ្ឍរួមរវាងកម្ពុជាឡាវនិងវៀតណាមនេះព្រួយមួយដ៏ធំគឺដកដាវចេញពីដៃក្រុមប្រឆាំងអត់តែឯងមានអីយកមកវាយទៀតនេះជាយុទ្ធសាស្ត្រដែលសម្ដេចបានសម្រេចចិត្តដល់ត្រឹមត្រូវគឺពួកនេះគ្មានលេសទៀតហើយទី2បងជួយគិតខ្ញុំទាំងអស់គ្នាបងប្អូនជនរួមជាតិរបស់យើងពុកម៉ែបងប្អូនទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសជួយពិចារណាទាំងអស់គ្នាថាចំណុចពិសេសទី2ចំណុចពិសេសទី2នៅត្រង់ថាបញ្ជាក់កាន់តែច្បាស់ថារាជរដ្ឋាភិបាលជាពិសេសគឺសម្ដេចតេជោអត់មាននៅក្រោមប្រកបបជារបស់បរទេសណាទេឈលលើផលប្រយោជន៍ជាតិឈលលើសំណងពោនិងក្តីបារម្ភរបស់ប្រជាជនកម្ពុជាលើបញ្ហាទឹកដីឈលលើភាពរដ្ឋឯករាជ្យម្ចាស់ការនៃការទទួលខុសត្រូវគឺសម្ដេចសម្រេចចិត្តភ្លាមសម្រេចចិត្តភ្លាមឥឡូវយើងពិចារណាទាំងអស់គ្នាទៅមិនចឹងបើសិនណាជារាជរដ្ឋាភិបាលឬសម្ដេចតេជោនៅក្រោមប្រកបជាបរទេសដោយការចោទប្រកាន់របស់ក្រុមប្រឆាំងរឿងអីសម្ដេចមានលទ្ធភាពលុបចេញបានបញ្ឈប់គម្រោងនឹងបានព្រោះយើងក្រោមគេហើយបើសិនណាជាកាត់ទឹកដីនឹងឲ្យគេទៅចោទប្រកាន់មែនប្រងព្រៀងឲ្យដីទៅគេនោះដកមិនបានបញ្ឈប់មិនបាននេះនេះហើយគឺជាការទះកំភ្លៀងមួយដៃយ៉ាងធ្ងន់យើងទះមកកំភ្លៀងនេះធ្ងន់ណាស់មកកំភ្លៀងនេះធ្ងន់ហើយក៏ជាប្រវត្តិសាស្ត្របញ្ជាក់យ៉ាងច្បាស់ថាសម័យនេះសម័យសម្ដេចតេជោនេះក្រោមការដឹកនាំរបស់គាត់គឺគ្រប់ការសម្រេចចិត្តទាំងអស់របស់សម្ដេចតេជោគឺឈលលើផលប្រយោជន៍ជាតិអត់មានឈលលើផលប្រយោជន៍របស់បរទេសណាមួយទេបើខ្ញុំវិញខ្ញុំធ្លាប់បានជួបសម្ដេចជាច្រើនលើកជាច្រើនសារដោយសារខ្ញុំទទួលលើកិច្ចការពាក់ព័ន្ធនឹងក្រុមមេដឹកនាំបកប្រឆាំងគឺខ្ញុំតែងនាំថ្នាក់ដឹកនាំបកប្រឆាំងជួបសម្ដេចដែលបានចូលរួមជាមួយគណៈបកប្រជាជនសម្ដេចបានបញ្ជាក់យ៉ាងច្បាស់ទៅកាន់
បងប្អូនដែលមកពីអាមេរិកក្តីអ្នកនៅក្នុងប្រទេសក្តីដែលជួបសម្ដេចសម្ដេចបញ្ជាក់យ៉ាងច្បាស់នៅលើបញ្ហាព្រំដែនតែម្ដងនៅលើបញ្ហាការពារទឹកដីតែម្ដងសម្ដេចបញ្ជាក់យ៉ាងច្បាស់ណាស់កន្លែងហ្នឹងហើយដែលខ្ញុំបញ្ជាក់ជូនទៅដល់បងប្អូនថាបងប្អូនបានឮច្បាស់ហើយសម្ដេចបញ្ជាក់ថាសម្ដេចអត់មានក្រមបង្គាប់បញ្ជារបស់ពីណាទេគឺគាត់គោរពនៅអធិបតេយ្យភាពរបស់ប្រទេសជាខាងប៉ុន្តែដាច់ខាតគឺគាត់ការពារទឹកដីមិនឲ្យបាត់មួយមីលីម៉ែត្រទឹកដីគេហើយក៏គាត់ក៏មិនត្រូវការដីគេមួយមីលីម៉ែត្រដែរអញ្ចឹងហើយបានយើងមើលឃើញកន្លងហើយខ្ញុំមិនចេះលើកិច្ចការព្រំដែនទេក៏ប៉ុន្តែគ្រាន់តែខ្ញុំចេះត្រិះរិះពិចារណាគិតគូរស្វែងយល់ទាំងអស់គ្នាឈោលើផ្លូវពិតផ្លូវត្រង់ផ្លូវត្រឹមត្រូវយើងពិចារណាមើលថាដោយសារខ្លាចបាត់បង់ដីទៅប្រទេសជិតខាងពួកយើងធ្លាប់បាត់តាំងពីអតីតកាលមកដល់ហើយឆ្នាំ49សម្ដេចលោកអត់ទាន់កើតផងហ្នឹងយើងបាត់កម្ពុជាក្រោមសម្ដេចលោកមិនទាន់ប្រសូតទេណាមិនចឹងបាត់កម្ពុជាក្រោមប្រាំងកាត់ឲ្យទៅវៀតណាមចឹងបានជាសម្ដេចទៅចូលក្នុងឋានៈជានាយករដ្ឋមន្ត្រីកន្លងទៅនេះក្នុងឋានៈជាឥសរជននយោបាយកំពូលរបស់ជាតិដែលជានិច្ចកាលបើយើងគិតចាប់ពីឆ្នាំ1979រហូតមកទល់ពេលនេះមួយជំហានណាដែលសម្ដេចសម្រេចចាត់ខាងនយោបាយមិនបានគិតគូរដល់ផលប្រយោជន៍ជាតិការសម្រេចចិត្តរបស់សម្ដេចគ្រប់កលៈទេសៈគឺតែងតែឈលលើផលប្រយោជន៍របស់ជាតិឥឡូវគាត់ខិតខំបោះបង្គោលព្រំដែនរដ្ឋជាមួយនឹងវៀតណាមបាន 84% ហើយដោយសារអីដោយសារគាត់ចង់ឲ្យកម្ពុជានិងវៀតណាមមានព្រំដែនច្បាស់លាស់ដែលទទួលស្គាល់ដោយអន្តរជាតិហើយឥឡូវនៅសល់តែជាង 10% ទៀតដោយសារគេមិនទាន់ព្រមយើងក៏មិនទាន់ព្រមបន្តចរចាគ្នាកន្លែងហ្នឹងដែលខ្ញុំបានបញ្ជាក់ថាបើសិនជាយើងក្រោបប្រកបជារបស់គេគេចង់បានអាណាយើងឲ្យគេប៉ុណ្ណឹងបាត់ហើយមិនចឹងអញ្ចឹងអត់ទេគឺឈលលើការគោរពនៅផលប្រយោជន៍របស់ជាតិគឺយើងបន្តចរចាគ្នាយើងបន្តចរចាគ្នាអញ្ចឹងហើយដើម្បីអីដើម្បីឲ្យកម្ពុជាមានព្រំដែនច្បាស់លាស់កុំឲ្យវាមានការបាត់បង់ដោយកាលពីអតីតកាលដែលខ្ញុំបានបញ្ជាក់ជូនយ៉ាងដូចនេះអញ្ចឹងខ្ញុំនិយាយបកត្រឡប់មកវិញថាការប្រកាសរបស់សម្ដេចគឺជាការផ្ទះកំភ្លៀងយ៉ាងដំណំត្រកាន់ពួកបកប្រឆាំងបើពួកនឹងមានខួរពិចារណាគឺឈឺណាស់ឈឺណាស់អ្នកឯងបានមូលបង្កាច់លីពណ៌ចោលប្រកាន់មកលើសម្ដេចទៅជួយលើបញ្ហាព្រំដែនអ្នកឯងចោលធ្ងន់ណាស់លោកហ៊ុនអ្នកខ្លះនិយាយថាលោកហ៊ុនសែនដកខ្លួនមិនរួចទេសុំទោសពួកគេហៅសម្ដេចគេមិនដែរហៅសម្ដេចពួកប្រជាហៅលោកអញ្ចឹងគេចោទថាលោកហ៊ុនសែនដកខ្លួនមិនរួចទេនៅលើបញ្ហាព្រំដែនជាពិសេសគឺអា CLVBTA ហ្នឹងដកមិនបានទេគឺផំខ្លួនជាប់នៅហ្នឹងឯងព្រោះដីហ្នឹងប្រងព្រៀងប្រគល់ឲ្យគេបាត់ហើយមិនអញ្ចឹងហ្នឹងហើយប៉ុន្តែជាក់ស្ដែងនៅទីចុងបញ្ចប់ថ្ងៃទី20កន្លងទៅនេះគឺប្រកាសជាផ្លូវការថាបញ្ចប់គម្រោងអភិវឌ្ឍន៍បានចឹងនេះជាការបញ្ជាក់របស់បេសកជនពិសេសសម្ដេចតេជោនឹងជាប្រធានក្រុមការងារកសាងសមាជិកគណៈបកនៅមូលដ្ឋានទីតានីខេត្តដែលបានបញ្ជាក់អំពីការបញ្ចប់កិច្ចសហប្រតិបត្តិការ CLV នេះគឺឈរទៅលើគោលការណ៍ដែលគិតពីផលប្រយោជន៍របស់ជាតិជាធំបាទ